តាមបានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានជាតិដែលតេតិនអំពីព័ត៌មានសំខាន់ជាពិសេសបញ្ហាទឹកជំនន់នោះយើងក៏លេចមកមើលព្រឹត្តិការណ៍ព័ត៌មានដែលតេតិនអំពីរបាយការណ៍របស់ខ្ញុំដែលហៅថា My Report ដែលជាប្រវត្តិបានផ្ញើមកកាន់ CNC ទាំងរូបភាពទាំងអត្ថន័យតែម្ដងដោយនៅក្នុងព័ត៌មានទី1នេះគឺជាប្រវត្តិបានសរសេរមកថាទឹកស្ទឹងសង្កែក្រុងបាត់ដំបងបានស្រកខ្លះហើយដោយមានការបង្ហាញអំពីរូបភាពផងដែរហើយរូបភាពដែលបានបង្ហាញនេះគឺជាស្ថានភាពទូទៅនៅឯខេត្តបាត់ដំបងតែម្ដងដោយវិជាពរដ្ឋបានផ្ញើមកកាន់ CNC តាមរយៈរបាយការណ៍របស់ខ្ញុំដោយបង្ហាញអំពីស្ថានភាពទឹកស្ទឹងសង្កែនិងស្ថានភាពទឹកជំនន់នៅក្នុងទីរួមខេត្តបាត់ដំបងគឺបានស្រកខ្លះហើយនៅក្នុងរបាយការណ៍របស់ខ្ញុំដែលវិជាពរដ្ឋបានផ្ញើមកគឺបានផ្ញើមកកាន់ CNC នេះគឺវិជាពរដ្ឋបានសរសេរបញ្ជាក់ថានៅតំបន់មួយចំនួននៅក្នុងខេត្តបាត់ដំបងស្ថានភាពទឹកជំនន់នៅមិនទាន់ធូរស្រាលនៅឡើយនោះទេជាពិសេសនៅតំបន់ទំនៀមក៏ប៉ុន្តែប្រជាពលរដ្ឋបានសម្ដែងនៃក្តីសប្បាយរីករាយនៅតាមដងផ្លូវជាច្រើនដោយសារតែប្រជាពលរដ្ឋឃើញមានផ្លូវមួយចំនួនត្រូវបានទឹកនោះគឺរីងអស់ហើយដែលធ្វើឲ្យប្រជាពលរដ្ឋមានភាពងាយស្រួលក្នុងការធ្វើដំណើរក៏ដូចជាការជិះរថយន្តនៅតាមដងផ្លូវផងដែរបាទទស្សនិកជនជាទីមេត្រីអំបញ្ញមិញទស្សនិកជនទៅបានតាមបានទស្សនានៃការផ្ញើជូនពីប្រជាពលរដ្ឋពីខេត្តបាត់ដំបងដោយឡែកយើងក៏លេចមកមើលព័ត៌មានមួយទៀតដែលតាក់ទិនអំពីរថយន្តកុងតឺន័រមួយគ្រឿងបានបើកបរដោយមិនមានកង់មកខាងបាទតាមការរៀបរាប់របស់ប្រជាពលរដ្ឋដែលបានផ្ញើរូបភាពមកកាន់ CNC នេះគឺរបាយការណ៍របស់ខ្ញុំគឺបានបញ្ជាក់ឲ្យដឹងថារថយន្តកុងតឺន័រធំមួយគ្រឿងនេះបើកបរនៅលើផ្លូវវែងស្ដេងនៅម្ដុំមុខវត្តនួនមនីវេលាម៉ោង 9:15 នាទីយប់ថ្ងៃទី1ខែតុលាឆ្នាំបាទសំទោសថ្ងៃទី10ខែតុលាឆ្នាំ2013ប្រជាពលរដ្ឋបានបន្តទៀតថារថយន្តកុងតឺន័រនេះគឺប្រហែលជាមានបង្ហាញបច្ចេកទេសលើផ្នែកកង់ក្រោយដោយនៅវេលាយប់ទើបអ្នកបើកបរនោះបង្ខំចិត្តនឹងព្យាយាមបើកទៅមុខផងដែរដោយមិនមានកង់ក្រោយផងដែរទោះបីជាយ៉ាងណាអ្នកបើកបរធ្វើចរាចរណ៍នៅខាងក្រោយឡានកុងតឺន័រនេះគឺបានបង្ហាញការភ័យខ្លាចភ័យព្រួយផងដែរពីព្រោះថារថយន្តកុងតឺន័រដែលបើកពីមុខគាត់នោះគឺមិនមានកង់ក្រោយមួយចំហៀងតែម្ដងគឺវិជាពរដ្ឋដែលបានសរសេរមកគឺបានបញ្ជាក់ថាដោយឃើញស្ថានភាពបែបនេះគឺវិជាពរដ្ឋមិនហ៊ានបើកវ៉ាឬក៏ដូចជានៅក្បែររថយន្តកុងតឺន័រធំនេះទេពីព្រោះថាខ្លាចកើតឡើងនៅគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុផងដែរពីព្រោះថានេះគឺជាព័ត៌មានមួយដែលប្លែកដែលមិនសូវមានពីមុនមកទេដោយមានការបើករថយន្តកុងតឺន័រដោយមិនមានកង់ក្រោយមួយចំហៀងនេះបាទ